ជម្រាបសួរអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទ It's your boy AON ជីមកតោះជួបអ្នកនេះហើយជួបបានទទួលទិន្នន័យមួយថាដល់លើ content ខទៅ spring សូមត្រូវសំសាចាស់ខ្ញុំវិញអូខេខ្ញុំក៏អត់ដឹងថាខទៅ spring គេហ្នឹងត្រូវគេថាដល់ដែរតែខ្ញុំអត់ដឹងគេគិតមិនខ្ពស់ខ្ញុំណាទោះគេត្រូវឬមិនត្រូវអាហ្នឹងវាគឺជាការសំដែងបែកចេះតែបលើអាបលើអូខេអ្នកទាំងអស់គ្នាតែប្រាប់ថាយើងពីមុនគឺសង្ខារគ្នាពេលមុខយើងបែកគ្នាយើងតែមានមួយតែគឺទៅទីណាហើយយ៉ាងណាក៏ទៅគ្នាដែរវាអរឈុំយូយូយតោះឥឡូវអញ្ចឹងយើងកុំនិយាយតប៉ែហែហូរច្រើនពេកតោះឡូហ៎ឡូអឡូចាហ្នឹងហើយឲ្យពុំធ្វើអីអត់ទេអត់ទេចុំអត់ធ្វើអីអត់ធ្វើអីអូអេអត់ទៅណាចឹងអត់អុកសុកទេទៅហើយអត់សុកមិនក៏មិនដាច់ចេញដល់នេះទៅទៅណាទៅអត់ទៅយកកូនណាអត់ទេម៉ែទៅទៅហាងកាហ្វេទៅអីចឹងណាអុយទៅមួយដល់គេសុកមានទៅទៅទៅមួយខ្ញុំកណ្ដាលថ្ងៃត្រង់សំឡឹងឃើញគុកខំប្រាប់ខំប្រាប់ឲ្យអូនមកដល់ទីនេះណាចាណាទេហើយពូគេនឹងអាយអត់ដល់ហើយអូលីងហ្គេមលីងហ្គេមអាយអត់ដល់ហ្គេមអឺខ្ញុំមានរឿងចង់ទូមួយបាទកាយើងបាយគ្នាតាំងពីឆ្នាំណាជុំអយុយមកឆ្នាំហើយគឺមកឆ្នាំខ្លួនខ្លួនចុះឥឡូវយើងថាពីម៉ានទី3ទី3ទី12 4ឆ្នាំជុំ4ឆ្នាំហ៎អើយលោកអើយព្រះវ៉ាវឥឡូវយើងនៅតាក់ទងគ្នាទៀតអូនអែមរក្សាចំណងមិត្តភាពបានយូរអីបែកអីបែកអត់ចង់ទេអូនគ្នាមកវិញមានណាចំអឺទូមកណាអ្នកអ្នកថ្មីអ្នកថ្មីឲ្យខ្ញុំអានេះអញ្ចាស់បកាច់ចាប់មើលគ្នាអឺឥឡូវសួរមួយទៀតមិនឆ្លាញ់អត់ជាបកាច់នេះហើយច្បាស់នៅអូឥឡូវគ្រាន់ឲ្យនៅឆ្លាញ់ហ៎ឲ្យចាប់វាទៅអត់ទេថាឲ្យចឹងក៏អត់ដឹងតែគាត់ខ្លួនឯងហ៎អូចាំមើលខ្ញុំមានរឿងចង់និយាយជាមួយយាយមកសិនអាចឲ្យយើងថែគ្នាវិញហេតុដល់ខ្លួនយ៉ាងអត់ទេអីគេអត់ទេយូរសោះណៃជុំជុំជុំចិត្តពោះណៃទៅជុំទឹកនេះអត់មានចូលសោះអីបងអើយកូនណៃកូនម៉ែឪបដៅមិនស្ដាប់ទេកូនអញឯងប៉ះអញ្ចឹងឯងវាយឯងតងប់ខ្លាចខ្លាចអត់បានធន់បានទៅបាក់អីណាណាស់អាចអាចអាចទេបើខ្ញុំយើងទៅគ្នាវិញគិតមើលទៀតអឺអញ្ចឹងគិតមើលចាំណាយ៉ាង
โอเคบ๊ายบายนะทุกคนเอาวิดีโอได้ขอแปลงตัวสมตรึสงสารจ้ะคือตรึบ้านปาราใจหายโอเคได้สาตะเกมีนจุมเรจ้ะได้สามาอยู่โอเคโอ้นี่พี่งาจูนเธอมันแพ้ยมจีบเซ่ได้การยมไลน์นั้งเรียกกับมันท่าเอายมขอแปลงเธอส่งมาจ้ะอันนั้นคอนเทนต์นั้นโอเคจังวิดีโอนั้นคือบางตัวบางจบเฮ้ยโอเคซึ่งคือการเนี่ยต้องเอาคนนี้โจชัดเฮ้ยบริษัทจีมีเปลี่ยนหน้าได้มันสำรวมโอเคส่งไปตัวต้องเอาคนนี้โอเคจังบายบาย